ញោមហើយអំពិលអំពែកទុំមេឃព្រឹក្សាអួតអាងបញ្ញាថាខ្លួនឯងភ្លឺអាស័យអត់ថ្នាំងអាគៀងវាយមិនលឺអនុចខែភ្លឺខ្នើតអងិតសូនអំពិលអំពែកទុំមេឃព្រឹក្សាភ្លឺត្រឹមតែអំពិលអំពែកទេអួតណាស់មនុស្សសពថ្ងៃចូលចិត្តប្រើរិទ្ធប្រើអំណាចអួតទ្រព្យសម្បត្តិអួតក្អេងក្អាងចង់ឲ្យគេគោរពចង់ខ្លួនធ្វើល្អប៉ុន្តែខ្លួនកំពុងសាងអាក្រក់ឲ្យគេគោរពខ្លួនខ្លួនឯងកំពុងសាងប្លង់អាក្រក់ឲ្យថាចង់ល្អចង់ក្រាន់បើប៉ុន្តែទៅធ្វើអំពើអាក្រក់អ្នកខ្លះញោមឲ្យចំណាំចេះអ្នកមានរិទ្ធមានព្រោះធ្វើក្ររីឯអ្នកក្ររិទ្ធក្រព្រោះធ្វើមានអ្នកល្ងងរិទ្ធល្ងងព្រោះធ្វើចេះរីឯអ្នកចេះរិទ្ធតែចេះព្រោះធ្វើល្ងងអ្នកខ្លះចេះបន្តិចបន្តួចនិយាយពីអួតអូយអួតនិយាយមិនឈប់ទេស្អីក៏ចេះដែរហើយចេញយោបាយចេះយោបាយទៀតចេញស្អីមកចេះនឹងទាំងអស់ប៉ុន្តែរៀនបានតិចញាប់សោះហើយទៅចេះចេះលើរៀនទៅទៀតចឹងបានថានឹងហើយអំពិលអំពែកទុំមេឃព្រឹក្សាអួតអាងបញ្ញាថាខ្លួនឯងភ្លឺអាបញ្ញាបន្តិចបន្តួចនឹងមិនគិតរៀនសូត្រពីគេពីចាស់ពីទុំទេទៅមើលងាយចាស់មើលងាយទុំថាអូចាស់ទីជំនឿចាស់កំរិលហោះសាសនាពុទ្ធនឹងវាគ្មានព្រះមែនទេនេះគេចេះតែភូតគេចេះតែបោកហោះអាសភៅធម៌នេះចឹងចឹងប៉ុន្តែតាមពិតឲ្យសូត្រទៅយ៉ាងកាញ់មួយសូត្រមិនចប់ផងមិនដែលរៀនអីមកក្បាលផងប៉ុន្តែនិយាយពីចេះនោះចេះអានឹងហើយដែលគេហៅថាអំពិលអំពែកទុំមេឃព្រឹក្សាណាញោមណាមើលងាយចាស់មើលងាយយាយមើលងាយតាសិតតែជំនឿហួសសម័យអ្នកខ្លួនឯងនឹងបានជាអ្នកចេះជាអ្នកដឹងធម៌ពិតធម៌ព្រះអីណាប៉ុន្តែតាមពិតគ្មានបានចូលរៀនអីមួយថ្ងៃផងមិនដឹងជាលឺពីណាមកបន្តិចបន្តួចទៅផ្អើលតាមគ្នាទៅហើយអាស័យអត់ណែអាស័យអត់ថ្នាំងអាគៀងវាយមិនលឺអនុចខែភ្លឺខ្នើតអងិតសូនមានពោះវែក3នៅក្នុងបុរីស៊ីមនុស្សរាប់ផ្លូនអ្នកមួយស៊ីក្បាលអ្នកកដាលស៊ីកូនអ្នក3ស៊ីខ្លួនលូនទៅណាមិនរួចមិនខ្ចីបកស្រាយទុកឲ្យអាចារ្យបកស្រាយអាស័យធម្មតាអាស័យមានថ្នាំងហើយប៉ុន្តែអាស័យអត់ថ្នាំងមានន័យថាម៉េចអាស័យអត់ថ្នាំងអាគៀងវាយមិនលឺញោមញាតហើយពុទ្ធបរិស័ទចង់និយាយពីអត់ធ្មត់ជាមួយម៉ែជាមួយឪកូនត្រូវស្នងសងគុណម៉ែឪបុរាណថាតពាំងស្នងអាស័យកូនប្រុសស្រីស្នងម្ដាយឪពុករូបម្ដាយឪពុកបាត់ទៅប៉ុន្តែគេឈ្មោះម្ដាយឪពុកនៅនឹងកូនទាំងឡាយដែលមានកតញ្ញូនៅឪពុកម្ដាយអាចឲ្យពុនរាយនៅលោកទាំង3រូបគ្រូបាត់ទៅក៏ប៉ុន្តែគេឈ្មោះគ្រូនៅនឹងសិស្សទាំងឡាយដែលមានកតញ្ញូនៅគ្រូបាត់ជាយអាចឲ្យពុនរាយនៅលោកទាំង3បើពាក្យគេនិយាយមានពាក្យថាតពាំងមានពាក្យថាអាស័យគេមិនមែននិយាយពីអាស័យទេគឺនិយាយពីម៉ែឪហើយបើនិយាយពីតពាំងមិនមែននិយាយពីតពាំងទេនិយាយពីកូនតពាំងស្នងអាស័យកូនប្រុសស្រីស្នងម្ដាយឪពុកក៏ប៉ុន្តែសូមឲ្យឪពុកម្ដាយនឹងថែអាសាកូនផងសូមឲ្យតពាំងសូមឲ្យអាស័យថែអាសាតពាំងផងព្រោះតពាំងឥឡូវនេះត្រូវប៉ាន់ណាស់តដោះចេញពីគុំអាស័យគេកាច់ស្លបង្ហើយអត់មានមកស្នងអាស័យបានទេហើយបើតពាំងនឹងស្អុយតពាំងនឹងពុកផុយក៏ស្នងអាស័យអត់កើតដែរអញ្ចឹងតលម៉ែឪជួយថែអាសាកូនផងកុំឲ្យវាចវេអាស័យតែងតែមានថ្នាំងប៉ុន្តែកុំឲ្យកូនថ្នាំងថ្នាក់ជាមួយម៉ែឪអីព្រោះគាត់ចាស់បេះដូងដើរញាប់ល្អូរតមរៀងច្រើនបន្តិចហើយព្រោះដល់វ័យល្អូបេះដូងដើរញាប់កាន់តែឆាប់ខឹងកាន់តែល្អូស្អីក៏គាត់មិនសូវខុសដែរខុសតកូនដាក់ផ្តិលកដាលវាលដើរទាត់ផាំងបន្ទុះកូនណាហែងខ្វះកន្លែងដាក់ទេអីដាក់ទៅហ្នឹងដល់ទៅពេលកូនដើរទាត់ផាំងហើយភ្នែកមិនមើលទេភ្នែកអញ្ចឹងបើគាត់ដើរទាត់គាត់បន្ទោសថាយើងមិនអត់យកផ្តិលដាក់អីស្រួលបួមិនដាក់អីទៅហ្នឹងដល់ទៅពេលយើងដើរទាត់គាត់ថាភ្នែកយើងមិនមើលទេភ្នែកដូច្នេះមនុស្សចាស់ឆាប់ខឹងដូច្នេះត្រូវតែអត់ធ្មត់ហ่าអាស័យអត់ថ្នាំងអាគាំងវាយមិនលឺអាគាំងទៅវាយម៉ាំងវាលឺម៉ងប៉ុន្តែបើម៉ែឪស្ដីនិយាយជេរថាយើងកុំជេរតបគាត់អីឲ្យវាប្រឆាំងគ្នាទៅណែហើយអាអនុចខែភ្លឺខ្នើតងឹតសូនណាញោមណាប្រយ័ត្នដូចពាក្យមួយគេថាទឹកលិចចង់ឫស្សីត្រីក្រៀមសកាប៉ុន្តែទឹកលិចចង់ស្លាកពើហាលគោកខែរះឆ្លងផ្លូវកូនកើតមុនឪបានចៅពោតាទឹកលិចចង់ឫស្សីត្រីក្រៀមសកាទឹកលិចចង់ស្លាកពើហាលគោកអានឹងអាម៉េចវិញមានន័យថាដួងតារារាប់រយពាន់ម៉ឺនពេញមេឃាមិនអាចភ្លឺផ្លូវបានទេប៉ុន្តែចន្ទ្រារះមួយដួងអាចភ្លឺផ្លូវបានកូនមកសបុកអត់មានធម៌កតញ្ញូសោះម៉ែឪមិនភ្លឺទេបើមានកូនតែមួយមកភ្លឺស្វាងបានមកប្រទេស មកស្រុកមិននគរសិទ្ធិមនុស្សល្ងងទាំងអស់ប្រទេសក៏អត់ភ្លឺដែរតើមានអ្នកចេះដឹងម្នាក់មកបានភ្លឺបានដោយខែរះឆ្លងផ្លូវកូនកើតមុនឪសំដៅទៅលើកូនដែលមានធម៌កតញ្ញូនៅនឹងខ្លួនកូនរៀនសូត្របានច្រើនជាងឪឪមិនបានរៀនប៉ុន្តែឪរលុយឲ្យកូនរៀនដូច្នេះអតិជាតិបុត្រកូននឹងល្អបំផុតអត្តសុទ្ធិរៀនមានចំណេះចេះដឹងខ្លួនឯងបរសុទ្ធដឹកនាំបងប្អូនឲ្យធ្វើល្អហើយសង្ឃហៈមានធម៌សង្គ្រោះដល់អ្នកដទៃកតញ្ញូមានធម៌កតញ្ញូជាមួយឪពុកម្ដាយជាមួយអ្នកមានគុណដឹកនាំធ្វើបុណ្យទៅសបាយទាំងយាយសបាយទាំងតាបានទាំងបងប្អូនបានទាំងអ្នកស្រុកភូមិមកស្ដាប់ធម៌ទៀតញមើលឃើញដែរមិនតែសបាយម៉ែឪគេអីសបាយដល់យាយតាណោះហើយប្រយ័ត្នតែទឹកឡើងលិចចង់អាស័យក្រីត្រីក្រៀមសកាកូននឹងសបោហ៊ឺហាមានសិទ្ធឡានវិឡាលុយប៉ុណ្ណាមិនដែលឃើញធ្វើបុណ្យចម្រើនបជនឲ្យម៉ែម្ដងទេមិនដែលឃើញដឹកម៉ែទៅវត្តដឹកម៉ែទៅបុណ្យទេឃើញតែប៉ាវតែគ្នាឯងជប់លៀងតែគ្នាឯងប៉ុណ្ណាម៉ែឪអត់អាហ្នឹងឯងទឹកលិចចង់អាស័យប៉ុណ្ណាត្រីនៅតែក្រៀមសកាហើយបើទឹកលិចចង់ស្លាកពើហាលគោកសម័យនេះមានបុណ្យមានទានមានសាសនាប៉ុន្តែមិនដែលដឹកនាំម៉ែឲ្យធ្វើបុណ្យឬក៏ធ្វើបុណ្យជូនគាត់ទេកូនល្មិលគុណនៅតែល្មិលគុណដដែលបានគេថាកូនមាន3ប្រភេទហ្នឹងណាញោមណាប្រភេទមួយអន់បំផុតគេហៅអវជាតិបុត្រប្រភេទមួយដឹកនាំធ្វើបុណ្យបានគេហៅអនុជាតិបុត្រហើយប្រភេទមួយអតិជាតិបុត្រហ្នឹងអញ្ចឹងបានថាម៉ែឪរស់នៅធ្វើបុណ្យឲ្យតាន់គាត់នៅរស់ភ្នែកនៅមើលកើតនេះគេហៅថាបុណ្យខែភ្លឺគាត់នៅហូបកើតយើងមើលឃើញរីឯម៉ែឪដែលស្លាប់ទៅនឹងឯងកូនចៅធ្វើបុណ្យឧទ្ទិសទៅគេហៅថាបុណ្យខែងងឹតលោភៈទោសៈមោហៈចូលក្នុងខ្លួនមិនអាចដឹកនាំឲ្យធ្វើល្អបានទេមានតែលោភមានតែលន់បានប្រពុតថាបុគ្គលរកបានដោយកម្រជាភូមិរបស់សពបរោះនឹងឯងគឺមានពីរទី1បពការីយបុគ្គលអ្នកធ្វើឧបការៈមុនបានដល់ម៉ែឪឬក៏គ្រូអាចារ្យទី2កតញ្ញូកតវេទីបុគ្គលបានដល់អ្នកដឹងហើយធ្វើតបវាមិនសូវបានទាំងពីរណាញោមច្រើនតែបានតែម្ខាងបានតែពីម៉ែពីឪចិញ្ចឹមកូនប៉ុន្តែដល់កូនម៉ែកូនចិញ្ចឹមម៉ែឪវិញពិបាកម៉ែម្នាក់ចិញ្ចឹមកូន10រស់ដោយស្រួលប៉ុន្តែកូន10ចិញ្ចឹមម៉ែម្នាក់រស់មិនស្រួលទេប៉ុណ្ណឹងហើយបានគេថាម្ដាយនឹកកូនដូចជាបាបដិញក៏ប៉ុន្តែបើកូននឹកម៉ែវិញដូចព្រះបែរខ្នងពិបាកណាស់នេះហើយញោមហើយដែលលើកឡើងបាញ់មាញ់អំពីពូលពាក្យនៅក្នុងកំណាបនៅក្នុងពាក្យអប់រំរបស់ចាស់បុរាណមកវាមិនងាយបានកូនល្អដូចពេលនឹងអញ្ចឹងទេបើបានល្អអញ្ចឹងហើយនឹកសំណោះ